នេះច្បាច់ចឹងមកតែកាលណាវាបែកវាដាច់វាអត់លឺទេអានេះ4គេបងប្អូនលឺអានេះវាធំវារៀងខ្យល់វាផ្លុំទៅល្អមិនស្អាតបងប្អូនធ្លាប់ធ្វើលេងអត់នេះយើងកាត់ខាងក្រោមហើយខាងលើបែបហ្នឹងមកទឹកទឹកថ្នាំងអាលើប៉ុន្តែអាក្រោមយើងទុកឆហើយយើងមូវាទៅហើយចាំយើងផ្លុំនេះវីដេអូមួយនេះនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបធ្វើប៉ីលេងតាមបែបស្រុកស្រែនៅខាងខ្ញុំពីមុនមកអញ្ចឹងដឹងថាក្មេងៗឥឡូវដែលធ្វើអត់ទេអាហ្នឹងគេហៅថាប៉ីប៉ីប៉ុន្តែក៏ពិតធ្វើពីអឺច្រាំងទេមកបងប្អូនមើលខ្ញុំមកអាហ្នឹងគេត្រូវការរអឺច្រាំងណាដែលវានេះខាងក្នុងវាខាងក្នុងវាអានេះកាន់តែធំវាវាមើលទៅវាកាន់តែល្អរៀងមើលមានដូចលឺល្អអញ្ចឹងណាតែខ្ញុំសាកសាកលបងអាតូចនេះមួយសិនមើលវាលឺអត់អញ្ចឹងយើងកាត់បែបហ្នឹងមកអានេះថ្នាំងថ្នាំងខាងលើនេះណាយើងកាត់បែបហ្នឹងមកហើយខាងក្រោមនេះយើងទុករៀងវែងបន្តិចទៅហើយបន្ទាប់មកយើងចាប់កន្លែងកកនៃថ្នាំងនេះចាប់ច្បាច់ឲ្យមូលមូលនេះមូលហ្នឹងគឺមូលដើម្បីធ្វើកន្លែងហើយបន្ទាប់ពីមូលយើងអាចផ្លុំទៅទាំងអញ្ចឹងបានទេយើងយើងត្រូវច្បាច់បងប្អូននេះយើងត្រូវច្បាច់នេះតែច្បាច់មិនស្រួលហ្នឹងគឺអត់លឺទេអញ្ចឹងអានេះគឺរៀងខូចចេះបងប្អូនបែកចេះនេះអញ្ចឹងដឹងលឺអត់ចាំមើលអូអត់លឺទេអញ្ចឹងអចាំមើលយកអាណារៀងធំបន្តិចនេះបងប្អូននេះនេះបើបានអាធំចេះល្អមើលតែខ្ញុំធ្លាប់ធ្វើលេងតែពីក្មេងអឺពុកម្ដាយរបស់ខ្ញុំទៅច្រូតខ្ញុំទៅតាមខ្ញុំធ្វើតែនឹងលេងនេះម្ដងទៀតនេះប្រហោងធំល្អកាលពីមុនដើមស្រូវធំធំហ៎បងប្អូនតែលើដើមស្រូវតូចតូចនេះច្បាច់ចឹងមកតែកាលណាវាបែកវាដាច់វាអត់លឺទេអានេះ4គេបងប្អូនលឺអានេះវាធំវារៀងខ្យល់វាផ្លុំទៅល្អមិនស្អាតបងប្អូនធ្លាប់ធ្វើលេងអត់នេះយើងកាត់ខាងក្រោមហើយខាងលើបែបហ្នឹងមកទឹកទឹកថ្នាំងអាលើប៉ុន្តែអាក្រោមយើងទុកឆហើយយើងមូវាទៅហើយចាំយើងផ្លុំនេះបើចង់រៀនធ្វើលេងនៅវាស្រែអីធ្វើបានបាយបាយ។